small group, like he decides about the relationship of family, what to be in many. Chinese here tried for the hard way, but some rap on old dial, here such a real track, not some of the time, no scotch like from the year, the way, but to room, stop, no car, to bottom hand, the rock to, stay in pain, fall in, that was to win the cast of sound, no don't scotch like from the year, the moon. ខ្ញុំថាជីវិតយើងមានច្រើនប៉ុន្តែអូនៗមួយចំនួនក៏បានជួយមកបាទហើយនេះគឺជាផ្នែកសំខាន់ណាស់ដោយការបោះពពកនៃជីវិតរបស់យើងទៅតាមទីតាំងផ្សេងៗបាទខ្ញុំដឹងថាអូនៗជាច្រើនក៏បានស្គាល់ស្គាល់ចលនាកម្ពុជាបានសិក្សានៅស្គាល់ចលនាកម្ពុជាជាពិសេសគឺបានឆ្លងកាត់នៅវិជ្ជាមណ្ឌលបណ្ដុះបណ្ដាលភាសាបរទេស ជាងហៅកាត់ជាងសាមរៀងស៊ីអេសបាទយើងអូនៗបាទដឹងអំពីលក្ខណៈសិក្សានៅស្គាល់ចលនាកម្ពុជាហើយអូនៗមួយចំនួនទៀតទើបតែចុះឈ្មោះចូលរៀនបាទនៅស្គាល់ចលនាកម្ពុជាហើយបានខិតខំបំពេញនៅលក្ខខណ្ឌក្នុងការចូលរៀនឆ្នាំប្រសាមតាមដែលជាឆ្នាំដំបូងនៃ4ឆ្នាំ ក្នុងការសិក្សាតាមបរិយាបត្រមួយនៅក្នុងសាកលវិទ្យាល័យកម្ពុជាបាទចឹងហើយនេះគឺសំខាន់ណាស់ទោះបីអូនៗដែលធ្លាប់បានសិក្សាតាមរយៈក្រុមការនៅវិជ្ជាមណ្ឌលបណ្ដុះបណ្ដាលភាសាបរទេសក្តីបាទទិន្នន័យដែលបានបង្ហាញសិស្សមានលក្ខណៈសំខាន់ទាំងអស់ជាក្រុមការសិក្សានៅក្នុងវិជ្ជាល័យមានលក្ខខណ្ឌនិង បរិការឬក៏បរិការគ្រប់នេះទាំងអស់បាទហើយបើអូនៗណាមួយដែលមិនបានទទួលនៅព័ត៌មានសំខាន់បាទសម្រាប់ហើយថាយកទៅអនុវត្តបំពេញនៅផែនការនៃការសិក្សាក្នុងរយៈពេល4ឆ្នាំទេបងប្អូននឹងអាចទទួលនៅការប្រជែងក្នុងការសិក្សានៅក្នុងសាកលវិទ្យាល័យកម្ពុជាយ៉ាងហើយយើងតែងតែធ្វើកម្មវិធីបំរុងទីនេះ ក្នុងហៅថាទីដងក្នុងមួយឆ្នាំគឺជាគ្រឹះដំបូងទីមួយគឺជាឆ្នាំទី2បាទសម្រាប់បងប្អូនដែលទើបទៅចូលរៀនថ្មីបាទអញ្ចឹងនេះជារឿងសំខាន់ណាស់យើងនឹងបន្តទៅព័ត៌មានតកតងជាមួយនឹងលក្ខខណ្ឌនៃការបញ្ចប់ការសិក្សាទៅទីនេះបាតើតើនៅក្នុង4ឆ្នាំនៅក្នុងសាកលវិទ្យាល័យកម្ពុជានេះបងប្អូនត្រូវរៀនប្រមាណទេបាទបងប្អូនត្រូវធ្វើអ្វីខ្លះតកតងជាមួយការចុះឈ្មោះ ការបំពេញបែបគាត់ហើយនឹងគោលការណ៍នឹងលក្ខខណ្ឌនៃការផ្សេងផ្សេងទៀតប៉ុន្តែដោយសារយើងមានពេលទៅប្រឹកជាធម្មតាដើម្បីបងប្អូនស្វែងយល់ឬក៏ទទួលបានព័ត៌មានហៅថាពេញលក្ខណៈគឺទទួលតែប្រើប្រាស់ពេលយ៉ាងតិចក៏3ថ្ងៃដែរបាទ3ថ្ងៃដែរអញ្ចឹងទេព័ត៌មានដែលនៅសល់សេសសល់ទាំង ក្រោយពីការទៅបាត់បង្ហាញទៅគឺអូនអាចបន្តសិក្សាស្វែងយល់នៅព័ត៌មាននេះជាមួយនឹងមហាវិទ្យាល័យសាលាដែលថាត់នៅក្រៅដែលជាស្ថិតនៅហៅថាអូនស្ថិតនៅក្រៅក្នុងសាលាទោះបីអូនស្ថិតនៅក្នុងឆ្នាំសាមូហានដីអូនប្រចាំចាំថាអូនគឺជានិស្សិតនៃមហាវិទ្យាល័យមួយនៅក្នុងសាកលវិទ្យាល័យកម្ពុជា ឧទាហរណ៍មកវិញជំនាញភាសាអង់គ្លេសនិងអក្សរសាស្ត្រគឺអូននៅក្នុងមហាវិទ្យាល័យហៅថាសិល្បៈវិទ្យាសាស្ត្រនិងភាសាអញ្ចឹងអូនអាចប្រឹក្សាដំបូងតកតងជាមួយនឹងបញ្ហាសិក្សាអាចប្រឹក្សាជាមួយនឹងទីប៉ាតម៉ង់ក្នុងសាលារដ្ឋហើយក៏អូនអាចសិក្សាជាមួយនឹងមហាវិទ្យាល័យបពូផងដែរបាទអញ្ចឹងរាល់ការប្រឹក្សាទាំងឡាយគឺវាមានគោលដៅធ្វើបែបតាមរយៈបែបនេះឬក៏បងប្អូនអាចជួបមហាវិទ្យាល័យផ្សេងដែលបងចង់ប្រឹក្សាមានស្វាគមន៍ទាំងអស់នេះជារឿងសំខាន់ណាស់បាទហើយព័ត៌មានតកតងជាមួយនឹងការចុះឈ្មោះនៅសាកលវិទ្យាល័យកម្ពុជាយើងចុះឈ្មោះមិនមែនចុះឈ្មោះមួយឆ្នាំហើយយើងហៅថាចុះទៅចុះឈ្មោះទេ
ពីពួកយើងមានការចុះឈ្មោះ3ដងនៅក្នុងឆ្នាំសិក្សាបាទយើងមានឈ្មោះពី1ឈ្មោះពី2ហើយនឹងវគ្គហៅថាវិស្វកម្មពីខែដំណាក់នោះគឺយើងមានការរៀនយើងពីធម្មតាពីមុនមកយើងហៅថា Term 3 ប្រធានស្រីនេះគឺជាចុះឈ្មោះសម្រាប់តែបងប្អូនដែលបានចុះឈ្មោះនឹងចូលរៀននៅឆមីទី1ឆមីទី2បាទនោះគឺយើងដើម្បីជួយដល់បងប្អូនដែលគាត់ចង់បញ្ចប់ការសិក្សាមុនពេលវេលាពេលវេលារបស់យើងគឺមាន4ឆ្នាំប៉ុន្តែដោយសារស្ថានភាពនៃការសិក្សាជាយើងកំណត់ដំណើរជាក្រេឌីតស៊ីស្តឹមបាទយើង អនុវត្តជាប្រព័ន្ធក្រេឌីតបាទប្រព័ន្ធក្រេឌីតនេះហើយដែលមានលក្ខណៈទន់ភ្លន់បត់បែនហើយដែលជួយដល់បងប្អូនអាចបញ្ចប់ការសិក្សាក្នុងរយៈពេល3ឆ្នាំកន្លងឬ4ឆ្នាំនិងបងប្អូនបាទនេះគឺជាលក្ខណៈហើយប្រព័ន្ធក្រេឌីតនេះមានភាពទន់ភ្លន់គឺអូនអាចជឿមុខបុគ្គលជា នៅឆមីនេះមួយមួយលើកតែ foundation ជាមួយឆេងបាទដោយសារ foundation វាយើងមាន10មុខវិជ្ជាដល់មុខវិជ្ជានឹងវាជាមុខវិជ្ជាពេកទៅតាមឆមីនេះមួយហើយបាទអញ្ចឹងអូនចូលឈ្មោះទៅយើងមានវាខុសតែប៉ុណ្ណោះប៉ុន្តែឆ្នាំទី2 ទី3 ទី4គឺអូនអាចចូលឈ្មោះជាមួយនឹងមហាវិទ្យាល័យនិងសាលានៅ UC ស្គូលនេះគឺគណៈវាស្មើនឹងហាជារូបនេះបាទហាជារូបនេះប៉ុន្តែដោយសារការនៅលក្ខណៈជាឧត្តមសាលាក្នុងសកលលោកជាពិសេសបែបប្រចាំប្រទេសគេប្រើជាស្គូលឬជាខលិចឬក៏ជាបែបប្រទេសបាទនឹងពេលអញ្ចឹងបងប្អូនស្វែងយល់ជាយើងចាប់ដល់ស្វែងយល់អំពីទម្រង់ហើយលក្ខណៈសម្បត្តិនៃ ហើយជាជាបាទនៅឫសសាដល់ភាសានៅក្នុងមិនថាកម្ពុជាទេទាំងសកលលោកយើងក៏ស្វែងយល់ដល់ពេលយើងជាវិសិទ្ធជាបញ្ញវន្តបាទយើងជាអ្នកសិក្សាស្រាវជ្រាវអញ្ចឹងយើងត្រូវតែប្រកាន់ខ្ជាប់នៅហៅថា long life learning education បាទការរៀនពេញមួយជីវិតបាទនេះគឺជារឿងសំខាន់អូនចង់ពូកែ បាទរៀនអបកាយមានតែរៀនបាទខិតខំសិក្សាស្រាវជ្រាវបន្ថែមក្រៅពីការស្ដាប់លេខឈើជាមួយគ្រូយើងហើយនឹងរួមដឹកការជាដើមបាទយើងនឹងរៀនក្នុងផ្នែកកងរៀនក្នុងផ្នែកកងបាទមានតែជាចូលក្នុងមហាវិទ្យាល័យយើងដើរទៅទីកន្លែងផ្សេងបាទសារៈមន្ទីរឬក៏ទីតាមណាមួយពិសិដ្ឋតែផ្ដល់នៅចំណេះដឹងដែលយើងទាំងអស់ សូមការកែលម្អមកចាប់អារម្មណ៍ទេបាទពិភពលោកជុំវិញយើងគឺសិទ្ធិពិភពលោកនៃចំណេះដឹងបាទពិភពលោកនៃចំណេះដឹងអញ្ចឹងខ្លាចតែយើងមិនចាប់អារម្មណ៍ហើយយើងមិនទាញយកផលប្រយោជន៍ពីវាទេបាទនេះគឺជារឿងសំខាន់ខ្ញុំមិនចង់និយាយវែងទេតាមក្នុងកម្មវិធីបាទនេះប៉ុន្តែគ្រាន់តែចង់ផ្ដល់នៅការលើកទឹកចិត្ត ដល់បងប្អូនដើម្បីទីមលក្ខណៈនៃការសិក្សាបងប្អូនធ្វើប្រហែលនៅលក្ខខណ្ឌនៃការបំពេញខុសស្វើតាមមួយអូនអនុញ្ញាតឧទាហរណ៍ជំនឿវិទ្យាករនៅក្នុងការបញ្ចប់សិក្សានៅឆមីនីមួយៗតើនិស្សិតត្រូវមានបំពេញកាតព្វកិច្ចដើម្បីបញ្ចប់វគ្គសិក្សាឬក៏ឆមីនីមួយៗនៅក្នុងទីហោបាទទីមួយគឺនឹងទី2 បាទយើងត្រូវតែបំពេញវត្តមានហើយទេវត្តមានសំខាន់សម្រាប់ការបណ្ដុះបណ្ដាលផ្នែកបរិយាបត្រក្តីសម្រាប់ការបណ្ដុះបណ្ដាលផ្នែកបរិយាបត្រក្តីឬក៏ផ្នែកបរិយាបត្រក្នុងគ្រូក្តីបញ្ជាវិស័យគឺបរិយាបត្រក្តីហើយបរិយាបត្រក៏ដូចជាការបណ្ដុះបណ្ដាលជំនាញទូទៅដែរបាទដោយសារតែការបណ្ដុះបណ្ដាលភាគច្រើនគឺតែឯកឬហៅថាការបង្រៀនបាទការបង្រៀន ជាគុំបាទការរៀនជាគុំមានន័យថាគ្រូត្រូវដល់មូលដ្ឋានទ្រឹស្ដីនិងពុទ្ធិកជាច្រើនដល់បងប្អូនបាទណាការស្រាវជ្រាវគឺមានក្នុងកម្រិតមួយនិងមានលក្ខណៈជា assignment ជា group work ដើម្បីឲ្យបងប្អូនរៀន
ហើយថាស្វែងយល់ទៅលើទស្សនីយមេរៀនដែលលោកគ្រូបានបង្រៀនអញ្ចឹងហើយវិធានការវត្តមានដ៏ចាំបាច់មួយបាទដើម្បីអូនបងអូនមកអត់គ្រប់វត្តមាននឹងទេអូនអត់អាចចេញមុខវិជ្ជានឹងទេទោះបីជាមានប្រព័ន្ធបច្ចេកវិទ្យាពួកទំនើបអ៊ីនធឺណិតអូនអាច search ព័ត៌មាននៅក្នុងអ៊ីនធឺណិតនឹងបានច្រើនទៅដល់ប៉ុន្តែដំណើរចំណេះដឹងមួយផ្ទុកប្រកបមួយជាមូលដ្ឋាននៅចំណេះដឹងដែលយើងផ្ដោតនៅមុខវិជ្ជាសម្រាប់ចប់បញ្ញាបត្រមួយទៀតហ្នឹងបាទសូមបញ្ជាក់ថាចំនួន credit នៃការបញ្ចប់ការសិក្សានៅក្នុងសកលវិទ្យាល័យនីមួយៗក្នុងសកលលោកអត់ទឹកទៀតទេនៅស្រុកខ្មែរយើងក្រសួងអប់រំកំណត់យ៉ាងតិច128ជា minimum បាទនៅមាន maximum ទេណាជាអបបរមាណដែលនៅជាទេបរមាណនៅសកលវិទ្យាល័យកម្ពុជាយើងដើម្បីបញ្ចប់ credit បាននៃបញ្ញាបត្រមួយតើយើងមាន44វិជ្ជាស្មើនឹង132 creditបោកជាមួយនឹងការចុះឈ្មោះត្រៀមប្រឡងបញ្ចប់ការសិក្សាយើងហៅថា comprehensive exit exam 3 វិនិច្ឆ័យអញ្ចឹងទាំងអស់វាស្មើនឹង100ម៉ាបាទ135 credit បាទបាទយើងក៏ស្វែងយល់អញ្ចឹងហើយតាក់ទងជាមួយនឹង credit transfer អីត្រៀមអត្ថប្រយោជន៍នៃឆ្នាំសិក្សាមកខាងនេះប្រតិភិទ្ធលោកកៅធំនឹងក្រុមការងារគាត់នឹងបង្ហាញបញ្ញាទាំងអស់នេះគឺត្រូវហើយវត្តមានសម្រាប់សកលវិទ្យាល័យកម្ពុជាទៀតគឺជាចែកជុំទី2សម្រាប់បណ្ដាជនឬក៏បងប្អូននិស្សិតដែលទទួលបានអាហារូបករណ៍ទាំង 100% ឬក៏ partial ក្តីវាមានត្រូវការអសិនដឹកមួយច្បាស់លាស់បាទហើយចំណាយតែបងប្អូនតែគាត់បង់មួយសុទ្ធបាទយើងមានតម្រូវការអសិនដឹកមួយទៀតផងនេះអញ្ចឹងបើយើងឈប់ពោះពីការកំណត់ហ្នឹងគឺអត់មានសិទ្ធិក្នុងការប្រឡងឈរមានតាមមួយបាទទេបាទហ្នឹងគឺជារឿងសំខាន់ទោះបីបូនដាក់ច្បាប់ក៏ដោយដាក់ច្បាប់មានន័យថាបូនបានគោរពនៅស្ថាប័នបូនមានសិលធម៌បូនមានវិន័យបាទអង្ការប៉ុន្តែច្បាប់នោះក៏មានគេរត់រកទៅជាខោនៅក្នុងការឈប់ដាក់បាទដែលគឺឲ្យច្បាស់អញ្ចឹងខ្លាយខ្លែងតាបងប្អូនទៅបងអឺខ្ញុំអត់មានឈ្មោះប្រឡងចេះមួយចំនួនបាទហើយនៅតាមផ្នែកនីមួយមួយលោកគ្រូគាត់នឹងណែនាំនៅថ្ងៃទី1នៃវគ្គសិក្សានេះបងប្អូនត្រូវតែត្រង់ត្រង់ដាក់ឲ្យសួរគាត់មកច្បាស់អំពីនៅក្នុងតើក្នុងការពលឿនប្រព័ន្ធគាត់ប្រើប្រាស់វិធីស្អីវិធីស្អីការដាក់ពិន្ទុធ្វើការវិនិច្ឆ័យទៅលើសមត្ថភាពបងប្អូននឹងគាត់ប្រើប្រាស់យ៉ាងដូចនេះខ្លះបាទហើយមេរៀននឹងគាត់មានគោលដៅអីបាទអញ្ចឹងអូនត្រូវតែសួរត្រង់ទៅលើនឹងគាត់បាទមិនអត់ហើយគាត់យកវត្តមាននៅពេលណាដើមបាទដើមមកសិក្សាឬក៏ចុងមកសិក្សាអានោះប្រយ័ត្នយ៉ាងមែនទែនបាទជាធម្មតាគោលការណ៍របស់សកលវិទ្យាល័យកម្ពុជាយើងឲ្យគាត់ចាប់ដើមម៉ោងសិក្សាបាទមានន័យថាចាប់ដើមដំបូងទៅដល់30នាទីហ្នឹងគាត់ត្រូវគូវត្តមានយើងវត្តមានហ្នឹងបងប្អូនមកអត់ទាន់គាត់គូទៅគាត់ដាក់អប្សរអានោះខាតពេលវេលាយើងនឹងជិះអញ្ចឹងទេគឺយើងមានការហៅថាទឹកគូអ្វីដែលយើងចង់ធ្វើនេះគឺដើរទៅលើគុណភាពប៉ុណ្ណឹងទេសាលាណាក៏និយាយពីគុណភាពដែរគឺថាដល់ភាសាទាំងមូលនោះតែអរំពីទឹកគូឬគុណភាពដូចនេះប៉ុនលក្ខណៈដើម្បីធ្វើឲ្យបានគុណភាពការទៅធ្វើឲ្យបានគុណភាពគឺមានលក្ខណៈគ្រប់នេះទៅទៀតវាខុសគ្នាអាស្រ័យទៅលើគោលការណ៍ហើយនិងប្រតិបត្តិគោវាអាស្រ័យលើគុណធានជា facility បាទឬបរិការទាំងឡាយវាអាស្រ័យទៅលើកត្តាបុគ្គលបុគ្គលិកនិងសាស្ត្រាចារ្យហើយតាមដំណងគបគបនេះទៅទៀតបាទចឹងហើយយើងនៅណាមានពីគុណភាពដែរប៉ុន្តែនឹងការបង្រៀនគុណកម្មវិធីសិក្សាទៅទៀតគឺគបគបនេះទៅទៀតបាទបាទលក្ខណៈច្រើនហើយកម្មវិធី extra curriculum ទៅទៀតច្រើនគបគបនេះចឹងហើយត្រូវតែតោងស្វែងយល់ទៅអំណឹងបាទអ្វីដែលខ្ញុំចង់ប្រាប់ថាចំណុចមួយទៀតគឺការយើងត្រូវមានសិលធម៌ក្រៅពីការគោរពនៅវិន័យរបស់សាលាហើយបាទគឺសិលធម៌
គុណធម៌ខ្លួនបាទភាពជានិស្សិតនិស្សិតមិនអត់និស្សិតដែរអាខ្មែរយើងដឹងមកឯងដែរការដែលយើងមានអូននិស្សិតអ្នកដែលមានហៅថាចំណេះដឹងខ្ពស់ទោះបីតោះឆក់ក៏ដោយចឹងពេលថាមានចំណេះដឹងខ្ពស់មានប្រកបរូបយើងបាទសារគេណាត់ជួយទូទៅទាំងឪពុកម្ដាយបងប្អូនយើងគ្រប់យើងគាត់មានមូលដ្ឋានភាពខ្ពស់យើងចឹងពេលថានិស្សិតគឺជាមនុស្សដែរបាន ສົກສານຕ້ອງຈໍາເປັນຕ້ອງຄຸຍບໍ່ກ້າວຂ້າມແນວຕະເລືອນອໄວແດ່ຊົມກັດເຮົາວ່າຕໍ່ປີຊ្នាំດັ່ງຈັ່ງຍັງຮຽນມີການມູນຖານທິດໃດມີມູນຖານທິດສັດຄັ້ງເຊົາມູນຖານໃນການຕັດທິດມັນແມ່ນມີໃນທາງເດເພິຍັງຮູ້ສູ້ສົມເດຄຸຍຫຼືສໍອໄວໃດຄຸຍຍັງຍົກຫາຄາສົມເດຈັ່ງນູ້ໃຫ້ການໃດໃດຕໍ່ຕໍ່ເພິຍຄູບໍ່ຄືຈະມູນຖານໃນການຕັດທິດ ដល់តែមានការវិភាគស្វែងរកនៅក្នុងពលមានតាមវិជ្ជាទុកនេះគឺសំខាន់ណាស់នេះរឿងសំខាន់ចឹងហើយពេលដែលយើងនិយាយនេះគឺរឿងធម្មតាបាទប៉ុន្តែត្រូវចងចាំថាយើងមិនមែនជាតារាខ្លាំងទេពីខុសគ្នាអញ្ចឹងបាទយើងនៅពេលដែលដើរនេះអត់អីទេប៉ុន្តែនៅពេលដែលចាប់ដើមសរសេរសារនៅលើ Facebook ដែរ ແລະເພິ່ນບໍ່ຄ້ານຫມົດໃດໃນພ້ອມຖ້າອີເມວໃດແລະມີຕໍ່ແມ່ນເນາະແລະຄ້າບໍ່ປັ້ນລອກຕໍ່ຄູໃດໃນເພິ່ນໄດ້ຍັງຜູ້ຊິດສັດສາຍຂອງຈັ່ງປໍມີນັ້ນມີຝ່າຍໃດປໍມີສາດເຈດນາຈັ່ງໃນເພິ່ນໄດ້ຍັງປາປັກສະເລືອສາສໍາເດຍຄືກໍສາຍຸນະມັນເກຮັດຕະປໍຫຼືກະຕາມຍັງ SMS ຍັງບາດດາປາປັກຕໍ່ຕາມລະບົບປະກາດຈານະເວນຄູອ້າຍປັກຄວດຕໍ່ທີ່ຄູຍຶດຕໍ່ລະບົບຄູຄູຍຶດຕໍ່ລະ But Jamaica, the Minister of War, with a deep good and tall of Bab, which you will be here, hey, me with day, Bab. What I mean with day would be how I have the name of government to heart, would be how. The name of God would be how much we need to go on to be real, Bab. For you know, then have a tough way to be real. But real, the way all that what we have to do, to do, to ចូលតាមតាមមានជារិយអេសេឡើយពន្យល់រៀននៅទីនេះយើងទទួលដល់ហោតដល់ថាចូលដល់ម៉ោង8ព្រឹកបាទចូលដល់ម៉ោង8ព្រឹកហើយយើងអាចចូលម៉ោង7ដែលតែយើងយកនៅកតាអាចថាផ្លូវឆ្ងាយកតាស្រាប់ចរាចរណ៍ផ្សេងៗជាដើមចឹងហើយបានយើងដល់ម៉ោង7ហើយហោតដល់ដល់ទឹកដល់ស្បែកកូនអូនអត់ទាន់មកឬក៏ឆាប់អាហារពីព្រឹក ចំណើរៀនវាមិនសូវល្អបាទគឺពួកវាពាក់ព័ន្ធជាមួយនឹងកតាសុខភាពរបស់ខ្ញុំអញ្ចឹងយើងគិតគូរត្រង់ទាំងអស់ចំណេះស្នើសុំឲ្យបងប្អូនខ្ញុំធ្វើបានតែមួយថ្ងៃឬមួយសប្តាហ៍បាទមួយសប្តាហ៍ប៉ុន្តែទីនេះគឺលោកគ្រូបានជម្រាបអញ្ចឹងប្រការណាយើងអត់មានវិន័យហើយយើងមិនតឹងវិន័យទេយើងអត់អាចដើរស្គាល់ចលនាកម្មកម្មតែទេបាទបងប្អូនដឹងហើយអ្នកខ្លះអត់ដឹងថាស្គាល់ស្គាល់ចលនាកម្មជាទេ បាទវិចារណ៍នឹងមិនបាទទោះបីនៅក្នុងពេលបាទដោយសារថាទីតាំងយើងនៅទីនេះឆ្ងាយដើមឡើយយើងនៅក្បែរទីនេះឯកទេសបាទដូច្នាំ 2003 យើងបានបើកឡើងថ្ងៃខែមិថុនាថ្ងៃទី 23 ឆ្នាំ 2003 ខ្ញុំនៅរៀននៅជប៉ុនឡើយទេបាទជំចូលធ្វើការពេញនៅស្មារតីកម្មជាតិឆ្នាំ 2020 ពេលខ្ញុំចប់ការសិក្សា ไปกับน้องจอมเพียงตั้งแต่สุขภาพบ่าจึงเติมสมมุตินี้ทุกการโหดบ่าให้ยึดติดตั้งในทางโบกเป็นไอ้กระเด็นบ่าให้ยืมไปสกอร์จะไหลมือเราติดคุณภาพรองดาวิสัตว์ในใจจะบางโบกทุกการเรียนบางโบกคุณใจการเรียนรองทางภาษาอังกฤษ ក៏យល់ឯកម្មវិធីនេះបើកំពុងឡើយគឺប្រាប់ភាសាអង់គ្លេសជាភាសាបង្រៀនផ្លូវការមានអង់គ្លេសហៅថា English Medium Instruction បាទបាទយើងប្រាប់ថាបាទសួរថាតើយើងលើកតម្កើងភាសាបរទេសជាភាសាជាតិរបស់ខ្លួនឬយ៉ាងដូចម្ដេចខ្ញុំឆ្លើយថាអត់ចំទេប៉ុន្តែជំរឿនក្នុងអត្តមសា
ដល់ដល់ខ្សែក្រុមយើងធ្វើទៅតាមច្បាប់ទាំងអស់ទី1យើងធ្វើតាមច្បាប់ទី2យើងមានន័យការតំបន់វិស័យអប់រំក្នុងតំបន់វិស័យគុណភាពក្នុងតំបន់ស្កលលោកបាទទី3នៅតម្រូវទៅតាមតម្រូវការរបស់អ្នករៀនគឺវិស័យណាអ្វីដែលខ្ញុំដឹងគឺដំបូងគឺបើក លើលោកឆ្នាំលើលោកគឺអ៊ីនធឺណាសិនណលឆ្នាំចឹងហើយសកលវិទ្យាល័យកម្ពុជាបន្តបណ្ដាលអ៊ីនធឺណាសិនណលឆ្នាំនេះប្រើប្រាស់ភាសាអង់គ្លេសជាភាសាយើងហ្នឹងក្នុងការបណ្ដាលហ្នឹងតាំងពីពីពាន់តែមកបើសកលវិទ្យាល័យហ្នឹងតែយើងវិជ្ជាមណ្ឌលបណ្ដាលភាសាបរទេសហ្នឹងគឺយើងមានតាមក្នុងរបស់គ្នាដើម្បីជួយបងប្អូនណាដែលគាត់អត់ទាន់មានភាសាអង់គ្លេសមកហើយសូមជម្រាបថាបើកមិនចូល ពេលបើកមុនដំបូងសុខស្មាយយើងចូលចិត្តពាក្យប្រើពាក្យអូខមិនសិនបើអូនរៀនវិទ្យាមានភាសារៀនទស្សនវិជ្ជាបាទអូនស្វែងយល់លើពាក្យហ្នឹងខមិនសិនវាជាពុទ្ធិបញ្ញាពុទ្ធិពិតប៉ុន្តែខមិនសិនមិនអាចជាពុទ្ធិពិតរបស់ប្រទេសខ្ញុំមិនអត់បែបមិនខ្មាច់យើងហៅថាមតិទូទៅទស្សនៈទូទៅបាទខមិនសិនបាទអានោះប៉ុន្តែវាជាពុទ្ធិមួយពិត ប៉ុន្តែមិនមែនសតតែខមិនសិនរបស់ជាពុទ្ធិចំណេះដឹងពិតទេបាទពីព្រោះវាឧទាហរណ៍ថាពាក្យទៅជួចចប់នៅពេលដែលយើងមានសុខភាពធម្មតាបាទសុខភាពធម្មតាយើងដឹងថានឹងរសជាតិជួចចប់វាយ៉ាងម៉េចប៉ុន្តែនៅពេលដែលយើងមានជំងឺបាទស្កអែមអាចទៅវាចប់ទៅអីវិញវាអាចមិនចឹងចឹងយើងអាចមើល ហើយទោះថាមួយទៀតខមិនសិនទៀតឬសូសំឡេងផាំងអត់មកភ្លើងតែយើងសន់ថាភ្លើងបាទអញ្ចឹងសំឡេងនឹងអាចជាភ្លើងឬអាចជារបស់ឲ្យពុះអីមួយប៉ុន្តែយើងអត់យកនឹងលោកអាចារ្យដែរទេយើងថាអញ្ជើញជាភ្លើងព្រោះបាត់ផ្សោតរបស់មនុស្សពួកខមិនសិនវាកើតចេញពីបាត់ផ្សោតរបស់មនុស្សយើងអ្វីយើងបានជួបអញ្ចឹងហើយយើងថាចាំបើកមុខជាប់ពីសំស័យថាទៅរៀនមិន ບໍ່ກໍາເຈຍອັນເຊັ່ນສາມເລີຍປະຊາຊນໃຫ້ມັນມີຄຸນພາບປານດາສະພາໄດ້ລະກໍາເຈຍຊຸມແນ່ບາດຄາວຕີ ហើយតាមនោះគឺជាយើងទេបាទតែប្រដាជាភាសានោះហ្នឹងឯងទៅអស់គ្រប់កម្មវិធីបាទចឹងហើយថ្នាក់ដឹកនាំក្រសួងឬក៏ផ្សេងៗទៀតស្ថាប័នផ្សេងៗទៀតនៅពេលដែលគេឃើញនៅនិស្សិតយើងដែលបានបញ្ចប់ការសិក្សាទៅគាត់មានសមត្ថភាពទាំងចំណេះដឹងជំនាញរបស់គាត់ទាំងភាសាអង់គ្លេសគេនោះហើយគាត់ចាប់ដើមជ្រាប នឹងជាជំរំចំបងជំរំអញ្ចឹងពេលមុនដំបូងនោះគឺយើងត្រូវតែធ្វើឲ្យខមមិនសិននឹងមតិសាធារណជនដែលយល់ច្រឡំនឹងលែងយល់ច្រឡំព្រឹងនឹងចំពោះសូមអរគុណបងប្អូនដែលថាទីមួយមានវិន័យបុគ្គលមានសិលធម៌ជាមួយមិត្តភក្តិហើយមានអត់ពីកែមិនមែនមានតំណែងឯងទេយើងត្រូវមានស្គាល់គ្នាបាទនៅក្នុងឆាកខាងមូលដ្ឋាននឹងធ្វើឲ្យអូនស្គាល់ និស្សិតផ្សេងទៀតមកពីមហាវិទ្យាល័យផ្សេងទៀតបាទមុខវិជ្ជាមួយចំនួនគឺមានវាច្រើនមុខវិជ្ជាមួយចំនួនមានវាតិចបាទដោយសារតែយើងនៅទីនេះយើងមានប្រភេទទម្រង់ហៅថា general education course ហៅថា GE បាទ general education course សំខាន់ណាស់បាទសម្រាប់បងប្អូនដើម្បីជួយក្នុងជំនាញរបស់យើង សូមជម្រាបថានៅរៀននៅក្នុងសកលវិទ្យាល័យអូនរៀននៅទីអខាន់ទីមិនបង្ខំថាបងប្អូនទៅធ្វើការងារពាក់ព័ន្ធអខាន់នឹងមនុស្សទេចឹងហើយបើជាមានឲ្យមានថា General Education Elective Course ហ្នឹងបាទមានចំនួនណាមួយដើម្បីបងប្អូនបាទក្រៅពីមុខជំនាញរបស់ខ្លួនមុខវិជ្ជាជំនាញរបស់ខ្លួនតែបងប្អូនអាចពេលនេះរកការងារអខាន់ទីបានបងប្អូនអាចធ្វើការងារខាងផ្នែកផ្សេងទៀតបាន อันนี้คือจิเลกนะจะรับให้สกอลจิไรอย่างนั้นสมบัติในปีกระลำนักน้องไฮเอ็กเคชั่นปันได้สายสมเพลิงเราสูงนั่งเตะบ่าช่องโซ่จะเรียนภาคอังกฤษโลกออสเตรเลียบ่าคันบริงลำในออสเตรเลียในญี่ปุ่นในอเมริกาได้
the pay the church name the bone he at all the major the right day now you know come here done the bit the one that put down by them chang own mong chul mong own own chul mong ka bichia ho maha bichia lai chul so sa bichia sa sa kum chang the tong maha bichia lai bichia sa kum mien mok tu bichia cho ne ka tom chung ne ba chang the rien na mok tu nien mok bichia ne a kê quan na mok bay predict ta bay chọc bốn sa nam sa ne chang bì dèo mục vụ thiết chụp nghiêng nó là năm thứ 7, tức là năm thứ 4. Và chẳng thấy bà nó quên xuống đó, khi chạm rắm, nông thể nào bởi vì họ là miền rất là bà xa trên nát, miền Diploma Study, Political Science, International Relation, dân. Chẳng thấy, nhạc lắm, xuống đó, nông thể nào mẹ đẻ riêng, nông thông có một hàng chữ ấy nâng, nên không dễ bỏ tệ. Và nó không phải xuống chất Political Science. Và nên các chú chất tài ổ chẳng thể chẳng chú chất tài ổ có thòng bằng rộng phòng nát ở ổ mưu viên một hai ổ bằng trở nên anh phong có sao chuyện nên chẳng là phê ra chẳng thì bay đi năm thì muốn có apply cho nông hai ổ mưu phụ trọng sẽ ăn đẹp đâu nên chẳng chứ một trăm ổn dụ lục phí hàng ca chân rộng phố dương lưu xí là thôi chân tệ tại sao là dương ăn quá tăng và xung học rung mà anh viên một dối được dù học rung có thể rỡ áo dương ai mình sẽ chân hương mục nghề hợp là mấy đi xuống các cái statistic thay cơ vì nó ôm giam đàn phần thái có tâm được bác option là đàn gì và phần thái chứng như sử dụng cho rừng thái ôi để sắp cho rừng yêu chung nghiệp hơn và nâng tiệm tâm chân thế tôi sẽ phải nhớ ông phi lạc nạc sử bát và trao ông phi chủ nghiệp chú lạc nạc sử bát lấy và đọc sẽ cùng ôn thân một vài tư chiến khu vụ hiểm kỳ nhạc lạc hai ở trên khu vụ hiểm sạc ông đi hát không dần rừng và thua ca nhưng thái bát nam mùi tập bây giờ và dương tơ liên thiên về bản tăng thì dương liên nó không cần phải nhận bản tới hiện đạo bên ngày nào mỗi dương nguyên bậc cao chúng ta quay thì lại được lo tế dương bậc dương và ẩn dấu dương nguyên nhà bậc của bên mà ẩn dấu ra xa đồng vị hiện mạnh chúng ta liên viên sở lực cho bình đấy và thay thay trên bộ bàn phía ca bằng ca là tham nên vơ khỉ communication nên vơ khỉ sinh thân và nghiên cứu sống công nghiên cứu mà nên vận dạy và hãy quạt sắp xa có thể để chụp chê một phần và liên cài hơi lực bộ chứ mỗi lần này vừa khí hay là good communication ca phải xài tốt đầu có chẳng bộ cho đừng biết khi mà cài đã ổn bộ đã chụp chê một phần nên đại là chụp chê đó nên miền cao đọc an thì mỗi lần tay một ca lần lực đẹp đầu thì mỗi lần tay vật kẹt nó nặng như một cặp nặng thế ở các chủ chế bên tay chủ chỉ chấm học nắng từ trong phần làm sao của mình muốn điểm điểm của biên bài nhà ấy và cho ấy trong nghiên cứu nó nốt nát làm nát bạn bảo mình vô vi cô ca này gọi như lại cầm chia trong làm mũi trong nghiên cứu bạn cứ ở đây bạn đang ở đường sáng nhưng không thể sắp phát triển trở bạn đau từ lúc nào mình liên các sai chuyện của cảnh giác của phần tai nặng tập lo đưa tam hai như lai dùng quân thực phẩm món quạt đăng lưu nó được ổn và chân hai là bột ôn nó ốc và công cho phải nhà mới phải nhà đã tập một điều này mùi tiết ca chúc và chân trong thì biết là nó không muốn chân năm sẵn xa đi nhưng ai chúc ban tên mùi chân năm sẵn xa phật mình đây là sọc chú ca sẵn xa anh ấy cứ sẵn bạc bọc xuống học rồi đấy chấm sau cái lái chúng tôi đã tạm nâng bạn chấm ôn liên nâng phẩm đạt cuối từ 4 năm và phí cái lọc 5 năm ôn đại cũng như các xã bản thân lọc 5 năm miền đại 4 năm thì hai phê đã dân trong cao miền các sông chú ấy thân thờ ôn đại miền hàn có tơ phần đất mươi lạc khăn này hàn có sẽ đào và vậy là trong trong một việc mới biết từ lớp năm sau một tháng nên để ai chọn lớp năm sau một tháng bán do được biết một tình trong một việc nên một cái chia mũi smart một tình si và cần cơ chế cũng tu thu quay chiều average nè chăm hòm si thì chọn và nè lớp năm sau một tháng sẽ đẹp và có thể như bạn đi với năm thì biết chọn vấn đề bà đi là không tham gia một tháng đưa vào nghỉ lớp nên đây là kẹt và tại sao chưa trong chuỗi hàng còn đây sẽ bị yên tích hai đấy và chưa được năm được sang một tháng cam lẹ khan để cam được chọn ôn phải định
ដែលយើងនឹងពលនៅក្នុងលក្ខខណ្ឌនៃការបញ្ចប់នឹងសាមញ្ញឋានគឺយើងមានគណៈកម្មការគូស្គាល់គុណភាពអប់រំដែលជាអំណាចណាយើងហៅថាតា ACC នោះជាភាសាអង់គ្លេសបន្តិចបាទក៏កំណត់មិនចឹងនិស្សិតដែលអាចបញ្ចប់នឹងសាមញ្ញឋានបានក៏បន្ទុកបញ្ចូលគុណភាពអប់រំនឹងស្មើនឹង C អញ្ចឹងឧទាហរណ៍ថាសាលាស្គាល់ហើយកម្ពុជាមានដល់ជាដល់សាមញ្ញចែកទៅជាបាទអញ្ចឹងទៅដើម្បីធ្វើបានបន្ទុកបញ្ចូលគុណភាពនៃដល់ជាស្មើនឹង C អូនគិតមើលទៅតើទៅនឹង C គេឲ្យ C ហ្នឹងមកបាទគេប៉ិតគេប៉ិតអូនទៅដល់អូនបាន A5 B+1ហើយនឹង C+1ហើយទៅចំណុចនេះ D1វាយកបោកអាហ្នឹងទៅគឺគិតជុំគេទៅលើទី C ទៅទៀតបាទអញ្ចឹងប៉ុន្តែលក្ខខណ្ឌរបស់គេហ្នឹង A3គេចូលមកអញ្ចឹងមានសាលាយើងចូលណាខ្ញុំសូមទៅវាអត់ចូលគឺឆ្នាំនៅពេលដែល A3បង្កើតឡើងនៅឆ្នាំ2003ហ្នឹងអនុវត្តឆ្នាំ33នៅ2005ហ្នឹងគឺគេចង់លក្ខខណ្ឌអញ្ចឹងបាទចង់លក្ខខណ្ឌថាដើម្បីឲ្យជាប់តើតើបានវិធីជុំគេទាំងអស់ ในมุกชีนมุ่นไปฟังสิจะมาเป็นดีดีต่อไปบาดยังโซ่ให้มุ่นเพียรจะกลมคลาดยังชอบกบเรียนมาบ่อยเป็นสี่บาดยังคอยพดบีสี่เพื่อนบาดแม่นนั่งไงจะเข้ามาเรียนบ้านน่ะชมเรียนรับประกายเลยการเรียนโดยเฉพาะประเทศเอกอ๋อจะมาโจทย์ได้ บ่ตัวได้ผมยังว่าเอ๊ะยังไม่ชอบอะไรก็ตัวได้ต้องเจ็บกายเลยรู้สึกชอบบ่ตอนนี้กระโปรงกาบานก็ต้องจำต้องเป็นชอบจำใจก็ได้เหรอซีจำลองผมยังไม่รู้ทางจะไปว่าบ่ยี่เล่ย์เจ็บบ่กระเป๋าจำเอเมนบ่ที่มาสเตอร์ตอนที่สี่ก็มันยังปีเลยบ่ไอ ที่ทำงานที่เราเจียบจำใจในบทสัมภาษณ์นั้นสั่งทอไปเยอะบ้างคุณทอไปเยอะไอการเรียนรู้ตรงนั้นนั้นเบอร์ที่คอมมิวนิเคชันไปเยอะนั้นบ้างจะออกหนังสือไปรอมาเยอะตัวการจำใจบ้างเนี่ยครับจับดาวเรียนเรียนทำการเรียนคนเราเป็นเรียนการเรียนมีการอ่านมีการไอเติมช่วยสำหรับบางคนไปคนจับมือที่ មានលក្ខណៈជាសពអូនក្នុងមន្ទីរគាត់បានបំពេញតាមឯកជំនាញណាតាមទីតពេសរៀននៅស្គាល់យ៉ាងនេះបាទរួមមុនប្រឡងចូលបាទនៅជប៉ុននៅសាលារៀនខ្ញុំហ្នឹងមុនចូលគឺក៏រៀនជាវិសិទ្ធកាណារីសឺ៊ីស្ទូដិនសិនមុនបញ្ចូលប្រឡងចូលកម្មវិធីហ្នឹងម៉ាស្ទើភីអេឌីមកពីហ្នឹង ដល់ចឹងតែយ៉ាងម៉េចក៏នឹងជាគាត់ជាខ្លាំងនឹងសុខស្មារតីគាត់ដល់ពេលដែលក្នុងកម្រិតមួយរៀនទៅទៅជាកម្មវិធីពេលគាត់ដល់ដល់យ៉ាងហ្នឹងនៅពេលដែលប្រឡងទៅក្នុងការចាំបាច់កម្មវិធីហ្នឹងខ្លាំងខ្ញុំទៅយ៉ាងម៉េចគាត់ជុំអញ្ចឹងដល់គាត់ទីបណ្ដឹងគាត់ដែរខ្ញុំនៅពេលយើងទៅសិក្សាអញ្ចឹងពីច្រើនបាទគាត់មករៀននៅបន្ទប់ទេសិក្សាខ្ញុំរៀនពីសិក្សាមក ตามไปก็พบชุดไปพบเพียบบ่แต่เพียงเขาต้องอยู่ปัญหาเราความเป็นตำแหน่งเราหรอจะมวยนักศึกษาเพียงความต้องดีสุดสุดได้ในช่วงนี้จะไปอยู่เพียบนะจะที่ช่วยเรียนบ่จนเชื่อประการดีสุดประการช่วยเรียนออกก่อนนั่งให้ไม่เรียนเสียก่อนประการเดินสบายใจเสียในตรงโชว์ก่อนประการบ่การจะช่วยเรียนจะก่อนความต้องผู้เพียบก็เพื่อบ่จังก็ลองโชว์ บ่ลองจอดต่อไปช่วงให้มีปัญหาบุกเชียร์มือเทียบก็เลยจะต้องลงจอเรียนบ่ช่วงท้ายคือก่อนเรียนจบปีสี่ซ้ำซ้ำวงก็ได้ที่มันแตกออกก็ลองเรียนอยู่บนนี้คลั่งที่ก่อนเรียนในจงคนก่อนเรียนมาจบปีสี่ปีไปเล่นคันปีสี่ไปเจอการศึกษาเด็กก็ไอ้ที่จริงจริงนะช่วงไอ้นักศึกษาบางคนตอนนั้นสุดท้ายตอนนั้นมีความมุ่งหวัง ចាំមួយចប់ពីនេះមួយខំបើមិនតយើងបោះលើនឹងប៉ុនទៀតចាំត្រូវដល់អត់បានពីនេះមិនគាត់សឹកដែរមិនសឹកអត់តើធ្វើ presentation នៅក្រៅប្រទេសនៅក្នុងប្រទេសបានទទួលបានសារទី
publish journal, international journal. To what the drug of international journal. The young paper to the international journal, a lot of department, research. Jim, topic which would be out of stuff. Out of stuff, what I could be learned, and I'm meaning that PhD, we had a PhD, but not dissertation. Soundly, PBD, but PDD. Meaning that a PhD, meaning doctor, but not dissertation. Meaning that what the job possible here, not in that, but that to our own shop, the kind of partner, what go here, but that die, but not in that. But who are you had a PBD, you made a PhD, but not dissertation. ที่อาจจะไปทายฟอลลงบ้างก็บางคนอย่างนั้นว่านั้นเราได้PhDก็ต้องกำลังต้องการเป็นบัญชาการศึกษาผู้PhDอาจจะเสร็จคือบรรทัดต่อPhDเลยในตอนนี้นะครับบ้างในตอนนี้นะครับอย่างเช่นนะจำเป็นที่จะปฏิเสธช่องใจของนักศึกษาในจำเป็นที่จะมุ่งมุ่งนั้นสักจะมองรอบนี้จำเป็นส่งบทต่อที่ที่ส่งรายเดือน คนโอนออกตาบรรทออยู่ในโครงการนี้ในบริษัทบริษัทครับบ่ามันเป็นสาระคือยังคันไปได้ดาวายังดําบนได้เตรียมก็มาชูปัญหาการการบรรทุนเยอะให้ส่งเรียนเนี่ยตัวบ้านหาของได้เนี่ยตัวบ้านหาของไปได้มันไปได้หรือก็เนี่ยแต่บ่ไปคงพร้อมทําเรียนอัจฉริยะก็สนใจไปเรียนในไอ้ 6 ปีบ่าผู้เปรียบเทียบดันนะเดือนอาจจะเลยคือว่าบ่าคนรอบนั้นเพิ่นเลยคนรอบนั้นเตอบ่าตะตรายไว้ทักโดยที่คนไทยนี่จังเปรียบเทียบจังนี้บริการได้มันจะสุดดักบ่าให้ซีนี้ที่ก็กำหนดไอ้สําคัญเด้บ่าที่ออกกําหนดไอ้สําคัญเด้คือเยอะออกปันใต้ส่งมวยคือ กองอาคาชาชายมหาวิทยาลัยตำรวจจังไรนะไปบ้านในที่ใดนะนั่นยังบ่ายังการสายด้วยนี่ก็จะตายคนดึงรอไว้บ่าไทยที่พี่เรื่องสารทวารของพระเวสสันต์ทรงมีตาทรงชี้ไรของใครคนคนโอนตะพงทรงชี้ไรจำราบพิจิตรจำบ่าก็มีอาคาชาชายฮาร์ดออฟเดอะคาสเนอร์ของสลา บาดการเก็บบัตรโอนหรือคอปปี้นักเรียนไล่เรียนไล่คือมีกำหนดมันเอาโอนมีการเอาการอธิการน้องเปรียญที่ก็ต้องทุ่มไปปัจจัยนักศึกษาไล่โอนไอมีสัมภาษณ์โอนไอมีการบัตรควบคุมบทเรียนบ้างมีโอนบทเรียนบ้างนะนักศึกษาไล่ทุกคนลงคอปปี้จังคือพวกจัดคอปปี้มันคงเรื่องดังไรคงนี่ครับจำเติมปัจจัยยังภาษาที่มวยยังมีบัตรโอนไปยืมบาดคาลเชอร์ไปยืม ที่ปีกับประเวณศาลาคือชื่อกันไล่ในเรียนโซนโอนสไลด์เนี่ยโอนตาประเภทเอกยาพอดมวยอาสอมรวมทั้งบางไรบ่าเรื่องนั้นบ่าผมเอาเคยเนี่ยในเรื่องที่เป็นเต็กเอกบ่าต้องส่งมาหนึ่งมวยเราจะตัดไรหนึ่งมวยบ่าสำนักน้องน้องศาลาส่งช่วยค่ายศาลาบัตรค่ายศาลาอาจจะตรวจสอบบัตรของศาลา ประสบการณ์นั้นคือเชื่อประสบการณ์เอาประโอนโอนความได้ถือว่าเราไม่ได้โอนโอนคุยเรื่องบัตรเติมหรือก็จะเซย์ไอ้ตอนเติมโอนเราจำคืนนี่เนี่ยนะคือเซย์ยกไปจะเซย์หรือกระไดไอ้ต่อมาด้วยตัวไอ้คนนั้นเวียนน้องไว้พอปักปอนด้วยจึงจะเรียนสั้นใช้ไทยศาสตร์ออกเนี้ยบัตรไทยจะได้ยุ่นโซ่ที่ไอ้พูดสุดน้องบัตรเกี่ยวกับสุดน้อยซ้อมเมื่อเทียบ การเจ้าสุรามเซ็งเซ็งคือยังเรียนปรับสมดักเนื้อไหลของสุรามดูช่วยมาดนามัยอยากลากเดินตะกร้อซาเนื้อตรงนักเรียนปกเล็กในยุคเติมปรับสมช่วยช่วยอะไรถ้าเรียนมาเยอะนั้นไอซาจะได้ที่เรียนมาเยอะซาจะได้ก็ยังเรียนเรียนบกเล็กอนามัยยึดกลัวตัวบกเล็กแรงร้อยสัตว์มีน้ำลายตัวชีวิตคุณมีน้ำลายบ้างพอได้ดาวซาตะโกอัพมีน้ำกัดลงยืน
ពីបាក់ក៏មានអាការៈជឿចង្អាយគាត់ក៏មានតកាមានរូបពីសពគាត់ប៉ុន្តែគាត់ខិតខំប្រឹងប្រែងជួយយើងព្រោះយើងតែនិយាយពីអាចទទួលស្អាតឯងរបស់នឹងចឹងយើងត្រូវជួយគាត់វិញដោយកុំចោលឬក៏ធ្វើឲ្យទទួលនឹងថាថារៀងរៀងអត់មានសន្តិភាពនោះឯងសេចក្តីសន្តិសុខក៏ដោយយើងត្រូវមានការគោរពពីទៅវិញទៅមកក្នុងនឹង បាទហើយជាធម្មតាខ្ញុំតាមពីសម្ដីអាចថាកម្មវិធីថាក៏ពេលថ្ងៃខ្លះចឹងទៅយើងតែនិយាយពីផ្សេងផ្សេងគ្នាបាទទៅក្នុងជីវិតរបស់យើងនឹងជួនកាលយើងកំពុងសប្បាយសប្បាយស្រាប់តែមានបញ្ហាផ្សេងដឹកដល់ធ្វើយើងកាត់ទុកពេលនោះតាមកាត់ទុកគឺពួកបាទយើងក៏អន្តរបណ្ដាដែរអញ្ចឹងធ្វើឲ្យយើងឆាប់ឆាប់ឆាប់ឯងយើងប៉ុន្តែដល់ពេលនេះយើងពិចារណាទៅគឺកែតម្រូវទៅបាទ អញ្ចឹងយើងត្រូវបាទហើយសូមមេត្តាជួយបងប្អូនដែលគាត់ទៅតែមកថ្មីសម្រាប់បងប្អូនមួយចំនួនដែលបានរៀនហើយគឺគាត់បាទដឹងថាត្រូវរៀននៅជាន់ទី5នៅកន្លែងណាបែរណាទេអញ្ចឹងទេគឺត្រូវដឹងទៅអត់ជួយគ្នាបាទចាំជួយរបស់គ្នាបាទហើយរៀននេះមកពីបងប្អូនអាចជួយក្នុងរូបបានក្នុងរូបនេះក៏រឿងល្អយើងមានការជួបជុំមួយ រៀនឯកឧត្តមសិស្សបងជាឡៃជាមួយនឹងបងប្អូនជាលីពីអង្គស្គាល់ឡៃកម្ពុជាឆ្នាំ2006ដែលបានទទួលទាំងផាសចូលទាំងគូស្គាល់ឡាស៊ីបាទលោកនឹងដល់នៅទីក្រុមអសាតនឹងដល់នៅប្រទេសឯកសណ្ឋានបាទហើយនឹងមានសំណួរចម្លើយអញ្ចឹងបងប្អូនអាចចូលរួមស្ដាប់គាត់បាទហើយវាជាពិតយើងសម្រាប់ទៅចូលរួម បាទអញ្ចឹងសូមអញ្ជើញចូលរួមនៅម៉ោង2ចាប់ម៉ោង2យើងមកដល់ទីនេះយ៉ាងនេះស្វាគមន៍មួយតម្លាប់មកដល់ទីនេះដើម្បីកម្មវិធីបាទកម្រយើងបានជួបគាត់តាមគាត់ណាស់គាត់មានអ្វីក្រៅដើម្បីតាមជាជិះជឿអបធីហើយគាត់ពុំខឹងបាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅទីនេះតែនិយាយខ្លីទេពីនោះដែរគឺថាមកតាមលើស្វាគមន៍ជាជិះជួបគាត់គាត់នៅចាំឲ្យបងប្អូន បានចាប់ផ្លាស់បាទហើយអរគុណច្រើនហើយសូមបន្តកម្មវិធីជប់ការសម្ពន្ធបាទពីមួយនេះទីនេះផងដែរគឺបានសូមអរគុណអង្គទីរដ្ឋាភិបាលដែលមានមតិសំណាក់ដល់មានបង្ការចំពោះបងប្អូននិស្សិតទាំងអស់ក្នុងកម្មវិធីថ្ងៃនេះជាបន្តទៅនេះខ្ញុំបានសូមគោរពអញ្ជើញលោកកៅប្រកបនៃជាប្រធានពិតមកក្នុងឆ្នាំ 2021ខែ6ខែសំសុំជម្រាបអរគុណសិស្សខ្ញុំចូលប្រជុំមួយទៀតណាបាទអូខេខ្ញុំសូមនិយាយថ្មីដែរពលសាស្ត្រវិជ្ជាមានសិស្សមកយើងគឺមានមកពីខេត្តណាហើយអាចារ្យអូខេ ប៉ុន្តែបើអារម្មណ៍ដំបូងមកដល់កម្មវិធីថ្ងៃនេះគឺសប្បាយសប្បាយចិត្តខ្លាំងព្រោះដោយសារតែឃើញនិស្សិតរបស់យើងគាត់បានចូលរួមកម្មវិធី យើងចូលសាប់អូរៀនតេសិនកាត់ត្រង់គឺយើងដឹងពីគោលការណ៍តាំងពីមុខវិជ្ជារបស់ខ្លួនថានៅក្នុងថ្នាក់សាស្ត្រលោកថានេះគឺរៀននេះអូខេខ្ញុំប្រាប់ពីអូរៀនតេសិន ខ្ញុំប្រាប់ពីអូរៀនតេសិនមែនទេគឺវិលីតទូអូរៀនយូទូទូទៅទៅក្នុងយើងទៅកោតដៅមួយឲ្យវាជោគជ័យចឹងបានយើងប្រាប់ពីអូរៀនតេសិនដែលយើងហៅថាត្រង់ទីត្រង់ឡើងមកបើសិនជា អ្នកខ្លះមកមកពីសាលាផ្សេងអ្នកខ្លះមកពីបេកក្រោនតាមវិស័យក៏មានបទពិសោធន៍ផ្សេងអញ្ចឹងមកជាមួយយើងនៅសាកលវិទ្យាល័យកម្ពុជាយើងមានបទពិសោធន៍មួយរួមគ្នាអញ្ចឹងនេះត្រូវតម្រង់ទិសទាំងអស់គ្នានៅថ្ងៃនេះខ្ញុំចង់សែនមេសសេជពីរសិនមុននឹងជួបដល់បណ្ដាខ្ញុំខ្ញុំប្រើពាក្យមួយគឺពាក្យ personalism ហើយពាក្យមួយទៀត professionalism នៅពេលដែលខ្ញុំប្រើពាក្យ personalism គឺអ្វីដែលជាពុកគ្រួសារខ្ញុំ មនុស្សម្នាក់ៗគឺគាត់មាន personal life គាត់មានអត្តចរិតបុគ្គលរបស់គាត់អ្នកខ្លះទៅគាត់ចូលចិត្តមកលែអ្នកខ្លះទៅគាត់ចូលចិត្តធ្វើអីទៅបើអូខេអ្នកខ្លះទៅយឺតទៅអ្នកខ្លះគាត់ប្រកាយអ្នកខ្លះយឺតប្រកាយអញ្ចឹងអានេះគឺជា
តែពេលពាក្យ professional leader គេហៅថាវិជ្ជាជីវៈនិយមវិជ្ជាជីវៈនិយមហ្នឹងមិនតតអ្នកថាបាច់អ្នកធ្វើការទេបាទគេប្រើពាក្យ professional leader ជឿជានិស្សិតក៏មាន professional leader ដែរយើងត្រូវមានវិជ្ជាជីវៈនិយមត្រូវមានគេត្រូវមានគោលការណ៍មួយរួមត្រូវមានបទពិសោធន៍មួយរួមត្រូវមានក្រមសីលធម៌មួយរួមអញ្ចឹងហើយយើងមករៀននៅក្នុងឆ្នាំទី1យើងត្រូវតែជានិស្សិតដែលមាន professional leader ត្រូវគោរពគោលការណ៍ជាត្រូវបែកខែងអ្នកដាក់អតចរិតធ្លាប់វាខ្សោយឬក៏វាយឺនឬក៏ជួបចិត្តធ្វើអីយឺនតែមកដល់នេះអត់ត្រូវប្រើ personalism ទៀតទេត្រូវប្រើ professionalism ពួកយើងមកនៅនេះដូចអង្គភាពមួយដែលយើងជួបជុំគ្នាអញ្ចឹងពួកយើងនិយាយចាំមើលអ្នកធ្វើការគេគាត់ថាអ្នកធ្វើការគេធ្វើការគេបំពេញភារកិច្ចពីបានលុយតែយើងមកបំពេញភារកិច្ចដែរបំពេញវេលាដែរតែយើងទទួលបានចំណែកអង្គលុយឲ្យគេហើយណាមកអូខេអញ្ចឹងហើយចាស់ពាក្យពីររៀបពាក្យ personalism and professionalism អូខេបាយចាស់អ្នកតាត់អត់យកនៅនេះឡងនេះកាលនេះចែកទៅផ្ទះធ្វើអីធ្វើចောက်យូរអីយូរចောက်ដើរលេងនៅក្រៅ deadline ឯងខ្ញុំគោដល់ហើយដឹងទៅហើយ That's it អានេះគឺជា professionalism គឺជាជីវិតនិយមអូខេតែដើរលេងណាដើរទៅតែ Facebook មិនលេងទៅមើល YouTube មើលទៅតែសំខាន់ deadline តែក៏ចាំឲ្យព្រោះអត់ថានេះត្រូវតែមកយើងចូលអាហ្នឹងឯងគឺជាអ្វីដែលខ្ញុំថាចាំដឹងថាចាំឲ្យពួកយើងដឹងទៅដល់គេថាមកអង្គុយស្ដាប់នឹងអត់មានប្រយោជន៍ទេសោះណាឥឡូវចំណុចបានទី2ទៅរឿងទី personalism ហើយ professionalism អូខេតោះតើអ្នកទាំងអស់គ្នាចូលស្គាល់ខ្ញុំហ្នឹងខ្ញុំឈ្មោះកែវសុខំជានាយកវិបត្តិរបស់អាចារ្យសិក្សាមូលដ្ឋានជាន់ទី3អ្នកដែលចូលឈ្មោះឃើញខ្ញុំទាំងអស់គ្នាអុយណាអូខេណាមអត់ហើយអត់ឃើញមកទេវាអាចដោយសារតែយើងជាតារា3ហើយចឹងទេ Just kidding អូខេមើលនេះណាអូខេតោះអូខេថ្ងៃនេះខ្ញុំមានបំពេញចំណុចតែអ្នកទាំងអស់គ្នាគួរដឹងគឺទីមួយខ្ញុំនឹងធ្វើបទបង្ហាញតកតងជាមួយខាងខែ8បាទជានិស្សិតទាំងអស់ត្រូវសិក្សាអំពីថ្នាក់ឆ្នាំសិក្សាមូលដ្ឋានអូខេហេតុអីហើយថ្នាក់ឆ្នាំសិក្សាមូលដ្ឋានតម្រូវតែសកលវិទ្យាល័យកម្ពុជាទេឬក៏យ៉ាងម៉េចអូខេទី2ខ្ញុំតកតងជាមួយនឹង cost structure គឺទៅលើរចនាសម្ព័ន្ធនៃមុខវិជ្ជាអញ្ចឹងក្នុងមួយឆ្នាំសិក្សារបស់យើងរយៈពេលមួយឆ្នាំពេញ12ខែតើយើងមានមុខវិជ្ជាចំនួនប៉ុន្មានហើយមុខវិជ្ជាទី1 6នោះគឺមានមុខវិជ្ជាគេខ្លះអូខេតើតើជាមួយនឹង class attendant អូខេដូចបណ្ឌិតធីរតនាក៏មានប្រសាសន៍ម្ល៉េះចឹង attendant ជាទូទៅមានបញ្ហារត់ត្រូវណាខ្លះព្រោះអញ្ចឹងមកថាតើតើជាប់ C ដល់ពេលបាន B+ ហើយទៅធ្លាក់ទៀតអាហ្នឹងឯងដោយសារមូលហេតុថា class attendant ហើយជាមួយនឹង policy ចំណុចទី3បើសិនជាខ្ញុំ presentation ឬក៏ខ្ញុំធ្វើបទបង្ហាញទៅយើងអត់តន់យល់ដែលតែសួរខ្ញុំបាទណាស់ថាខ្ញុំត្រួតខ្ញុំបាទអូខេណាស់ before នឹងតកតជាមួយ term and condition to vary cost លក្ខណ្ឌតិកតបើសិនជាធ្លាក់លើមុខវិជ្ជាហ្នឹងយើងទទួលលក្ខណ្ឌតិកតឯងប៉ុណ្ណៃ penalty អូខេទី5នឹងតកតជាមួយនឹង goal card ដែលតកតជាមួយនឹង suspend ឬ suspend ជួរការសិក្សាអូខេ changing major and session ការចូលជំនាញហើយជាមួយពេលសិក្សាអញ្ចឹងគោលការណ៍របស់យើងអាចបដូរបានទេណាអាចជួបបានឬក៏មិនជួបបានអូខេ National Entrance Examination ពួកយើងទាំងអស់គ្នាចូលរៀនអ្នកខ្លះចប់សាមកផលមានចូលក្រុមទី2មើលសំណិតតែទីអូខេហើយកាលពីដាក់គឺចូលក្រុមទី1ទៅបងអ្នកចប់អនុបណ្ឌិតមកអូខេអញ្ចឹងយើងបាច់ថាត្រូវតែឆ្លងកាត់តកតជាមួយចំណុចទី6ដែលយើងហៅថាប្រឡងចូលថ្នាក់ជាតិអូខេប្រឡងចូលនឹងមានវិសាអីខ្លះតាមខ្ញុំបង្ហាអូខេហើយទី7គឺតកតជាមួយនឹង advantages ផលប្រយោជន៍និងសារៈប្រយោជន៍ដែលយើងទទួលបានពីអាចារ្យសិក្សាមូលដ្ឋានទៅពេលមួយឆ្នាំព្រោះយើងឃើញនិស្សិតសុខផ្លែខ្ញុំនិយាយយូរមកព្រោះខ្ញុំពីមុនធ្លាប់ជាគ្រូដែរហើយក៏មិនគួរទៅមកសិក្សាជាឡាយដែរបីសកលវិទ្យាល័យយើងក្នុងសកលវិទ្យាល័យខ្ញុំគ្រៀនទៅច្រើនឆ្នាំមកខ្ញុំមកដល់នេះយ៉ាងទេខ្ញុំមើលជារូបនិស្សិតទាំងអស់នៅក្នុងស្រុកខ្មែរយើងក៏អត់ស្ដាប់ឲ្យតម្លៃលើឆ្នាំទី1របស់គាត់
តែដោយសារតែការមើលងាយផងគាត់ហ្នឹងហើយដោយសារតែគាត់អត់សូវមានយូរទៅលើឆ្នាំទី1ហ្នឹងហើយតែជាហេតុធ្វើឲ្យគាត់រៀនដល់ឆ្នាំទី2ទី3ទី4ទៅចាប់ដើមមានបញ្ហាតែអ្នកគាត់ក៏ពេលខ្លះអាចលោតដល់ scholarship សម្រាប់ដល់ពេលគាត់និយាយសម្រាប់គេមកមើលឯងស្ដាយដល់ឡើងតែអញ្ចឹងការធម្មជាតិគេដែរអានោះឯងវាជាមូលដ្ឋានតែយើងជឿគេថា foundation បើយើងបកនៃឲ្យចំគាត់ថាម៉េចគ្រឹះអើឡេបើយើងនិយាយទៅលើមិនអានរីរីមាន foundation powder អានោះគេហៅម្សៅទឹកដោះតែឡេរីតែឡេប៉ាចឹងចាំតែអាចស្អាតក៏មានអា foundation level សិនខ្ញុំអត់ប្រក make up ទេប៉ុន្តែបាទតែយឺតអូខេយើងធ្វើ research បាទយើង research អូខេតោះតអឺមូលហេតុដែលយើងត្រូវសិក្សាទៅលើឆានសិក្សាមូលដ្ឋានយើងឃើញ logo 2ផងតោះលោកគ្រូទី1គឺតាក់ទងជាមួយនឹងក្រសួងអប់រំនិង logo ទី2តាក់ទងជាមួយនឹងគណៈកម្មការទទួលស្គាល់គុណភាពនៅកម្ពុជាដែលលោកគ្រូដុកទ័រអ៊ីរតនាគាត់និយាយមានថា ACC ដែលយើងហៅថា ACC ហ្នឹងអូខេឆ្នាំសិក្សាមូលដ្ឋានត្រូវបានចាប់ផ្ដើមរៀបចំជាផែនការ ACC ចងក្រងគោលនយោបាយដាក់ក្នុងឆ្នាំ2008អញ្ចឹងឆ្នាំ2004ទីប្រកបនៃ2004គឺជាដំណាក់កាលដែលគេធ្វើផែនការដើម្បីឲ្យសកលវិទ្យាល័យទាំងអស់អនុវត្តនៅក្នុងឆ្នាំ2005អញ្ចឹងចាប់ពីឆ្នាំ2005មករហូតមកដល់សព្វថ្ងៃគ្រប់សកលវិទ្យាល័យទាំងអស់នៅក្នុងប្រទេសកម្ពុជាដាច់ខាតត្រូវតែមានកម្មវិធីបណ្ដុះបណ្ដាលថ្នាក់ឆ្នាំសិក្សាមូលដ្ឋានហើយតាមរយៈឆ្នាំទី1អូខេពូបូសិនជាអ្នកជំនាញឆ្នាំមុនចរាមុនឆ្នាំ2005អត់អស់ពីនេះអាឆ្នាំទី1នៅរៀបដឹកឡំនឹងឡំឡំទៅក៏បើចាំនិយាយចឹងជុំអ្នកដែលចាប់ដើមចូលរៀនបញ្ញាបត្រនៅក្នុងឆ្នាំ2005 2006រហូតនៅគាត់ធ្លាប់ឆ្លងកាត់ហើយហើយថ្នាក់ឆ្នាំសិក្សាមូលដ្ឋាននេះគោលការណ៍គឺក្រសួងជាអ្នកដាក់ចិត្តមិនសកលជាដៃណាឆ្នាំទី1គឺសកលជាដៃប្រើប្រាស់គោលការណ៍ក្រមវិន័យការដាក់បន្ទុកដោយផ្អែកទៅលើគណៈកម្មការទទួលស្គាល់គុណភាពអប់រំហៅកាត់ថា ACC នៅក្រសួងអប់រំជំនាញដែរអញ្ចឹងហើយបានយើងឥតដឹងទាំងអស់គ្នាថាអានឹងមានតែនៅ UC ទេឬក៏យ៉ាងណាអាឆ្នាំទី1នឹងមាននៅ UC ទេឬតែ Foundation ពីតលាន់ដល់ UC អាយ Foundation អាយ Foundation ធន់មកហ៎ទីតឹងទៅ AD ទីតឹងទៅ AD ហ្នឹងមិនក៏អត់សុំថាបន្តទៅ AD ដែរបាទដោយសារតែអស់ណាណាដោយសារតែសាលាគាត់ទទួលស្គាល់គុណភាពពីស្ថាប័នរដ្ឋនេះខ្ញុំអោយមើលសកលវិទ្យាល័យកម្ពុជារបស់យើងគឺមានសិទ្ធិពិសេសឬក៏យើងហៅថាវិញ្ញាបនបត្រទទួលស្គាល់គុណភាពរបស់ខ្លួនខ្ញុំយកមកតពីតាមពិតយើងចេញតាំងពី2005មកអញ្ចឹងនេះគឺឆ្នាំតាំងពី2006អូខេព្រោះឆ្នាំដំបូងគេឲ្យមួយឆ្នាំបន្តមកទៀតឆ្នាំ2006រហូតដល់2009អូខេបន្តមកទៀតពី2009ដល់2015អញ្ចឹងដោយសារតែយើងធ្វើបានល្អគុណភាពនៃការសិក្សារបស់យើងធ្វើបានល្អបានគេអាចទទួលស្គាល់បានវាអត់ខុសអីពីយើងដែលយើងរៀនខ្សោយយើងទទួលសញ្ញាបត្រតែអាចមានអត់វាអត់អាចទេតើតើគុណភាពយើងខ្លាំងបានគេមានសញ្ញាវាយប្រហារចេញពីពិសេសការកាត់រងត្រីឬក៏យើងអាចថានេះតែកម្មការគូស្គមអរគុណអរគុណដោយសារតែគុណភាពទីខ្លាំងដោយសារតែយើងគ្រប់បាននេះមូលការវិន័យអបស្គមអបរំបានទីជួយវាបានដូចយើងអញ្ចឹងដូចគ្នាចប់ឆ្នាំទី1ក៏ចប់បានវិញ្ញាបនបត្រឆ្នាំសិក្សាមូលដ្ឋានក៏មានមូលការវិន័យអបឆ្នាំសិក្សាមូលដ្ឋាននៅសកលវិទ្យាល័យកម្ពុជាបបាត់ក៏ចេញហើយដូចនេះ University Certified ពីថា Certified ហ្នឹងបានបញ្ជាក់ថានិស្សិតនឹងពិតជាមានលក្ខណៈសម្បត្តិគ្រប់គ្រាន់អាចទទួលយកបានបើថាអត់ទាន់គ្រប់គ្រាន់គេអត់ទាន់ដល់ដូចគ្នាដូចគ្រូនិយាយបែបចឹង PhD ចប់ dissertation ដល់ពេល PhD បានថា Doctor of Philosophy បាត់ without dissertation ចប់ PhD ដូចគ្នាប៉ុន្តែអត់មានអីគេសាណានៃខែបបតចាំទៅគេអត់ចេញឲ្យដែរអញ្ចឹងអ្នកនោះឯងបេក្ខជនគេអត់ឲ្យឈ្មោះថាជាបណ្ឌិតទេតែគេឲ្យឈ្មោះថាជាបេក្ខជនបណ្ឌិត
ก็ต้องประสิทธิ์โดยเด็กก้นกระจังนะมองล้างคือปิดคุกมวยๆมันธรรมดาน่ะปีตะโบงร้อยปุ๊บมันชีสามเณรมองล้างสามเณรมองล้างรอปิดคุกมองเจ็ดปิดคุกเติมชีอะไรเงี้ยสั่งกรีเติมสุดช่วยสุดสตาร์ทสุดเลยยืดเขินมีอะไรเงี้ยยืดเขินมองปีนั่นน่ะคือนั่นเองจึงเอาไว้ก็ได้ซึ่งแต่มี professionalism ของพวกเราซึ่งแต่มีครอบสรุปว่าครอบที่ไหนบ้างโอเคยังแต่ต้นจมูกยังท็อปสตรัคเจอร์ยืดท้องยืดมีผมไว้general subject พวกจมูก pre-oriented subject พวกบัญชีตุลาคือ pre เชื่อสรุปโจมีมาชนะสักษาคือยืดเป็นผมดำบัญชีเชื่อจับดำบัญชีจมูกยังกระเด็นนิ้วแต่สกอตชีไลกัมพูชาก็ด้วยเชียร์สตูอัพรุ่งปอดปานของนัดยืนตัวปานสติมเคนออฟฟอนเดชั่นยึดรุ่นนี้สกอตเชียร์กัมพูชาตัวสกอตที่คนพิมพ์ออฟรุ่งของเอเชียซีปานปานปานมวยไปยืนจังปานยืนปานปานมวยทั้งตัวในมุมบนโกลการ์ฟอนเดชั่นเดิมทีจึงที่ที่ถึงมินดับในการพูดต่อโอเคcost structure ยังใหญ่ที่จะโตจากมุมดับมุมเชียร์เวียนผมไปมุมเชียร์คือยึดใจเช่นจิ้มวิสัยแต่ยึดเพื่อการศึกษาในน้องฟอนเดชั่นคือมีบุญวิสัยของผม art and humanity mathematics and computer science social science and foreign languages ยึด general subject หรือก็ยังเอาชุมทางมุมเชียร์ตูดเต๋อคือวิสัยในน้องบุญวิสัยของนั้นជាតកតងជាអានជាមែនទេតកតងជាមួយនឹងសិល្បៈមនុស្សជាតិគេមកជាមានកម្ពុជា history មានខ្មែរ culture មានអ្នកខ្លះគាត់បានរៀនហើយអ្នកខ្លះក៏អត់ទាន់បានរៀនហើយនឹងត្រូវរៀនធំដូចនេះចូលនឹងថ្ងៃប៉ុនគាត់មានមកជាដែរអញ្ចឹងតម្រូវឲ្យនិស្សិតគាត់រៀនសិក្សាពីសិល្បៈមនុស្សជាតិអញ្ចឹងសិល្បៈមនុស្សជាតិគេសិក្សាពីប្រវត្តិជាតិនៅប្រទេសកម្ពុជាហើយគេសិក្សាពីខ្មែរ culture ពីវប្បធម៌ហាក់ជីវណៃអូខេតើតើជាមួយនឹងវិស័យទី2គឺតើតើអ្វីមាត្រាទេគណិតវិទ្យាហើយជាមួយនឹងវិទ្យាសាស្ត្រកុំព្យូទ័រពីមុខវិជ្ជា2បន្ថែមទៀតគឺ fundamental of computer មូលដ្ឋានគ្រឹះនៃកុំព្យូទ័រយើងត្រូវរៀនចេះឆែកអ៊ីនធឺណិតចេះប្រើ Facebook ចេះ Microsoft Word Microsoft Access Microsoft PowerPoint បាក់អត់ទាំងអស់នេះគឺ basic ទោះថាចាំបាច់ហើយចាំបាច់ណាខុសព្រោះម៉េចហើយបងមកអត់ដល់ហ្នឹងមិនភពពុកថតកើតមិនដៃពីកោកើតហើយអត់អូខេមែនហើយត្រូវការទាំងអស់ពីកុំព្យូទ័រហ្នឹងដឹងពីសូហ្វវែរផងវាមួយចំនួនកម្មវិធីនេះត្រូវប្រើអីកម្មវិធីនេះប្រើអីដូចអ្នកខ្លះប្រើកម្មវិធីកាត់តវាត្រូវប្រើ Photoshop តែមកប្រើក្នុង Microsoft Word ហើយអត់ហើយទៀតអូខេចាំឥឡូវយើងថតចាំអូខេតើតើបីម៉ាសិម៉ាទេយើងតើតើជាមួយ introduction to journalistic អូខេយើងសិក្សាអំពីសិទ្ធិតេចេះបូកលេខអត់អឺគំនិតមួយប្រហែលអាចបកអូស្ត្រាលីមនុស្សដែលពូកែមនុស្សដែលរៀនពូកែមនុស្សដែលរកស៊ីពូកែហើយជោគជ័យគឺជាមនុស្សដែលពូកែនៅក្នុងជីវជឿអត់អត់ជឿទេមែនអត់ជឿទេខ្ញុំទៅឧទាហរណ៍មួយបើសិនតែកាលណាយើងសោយគណជាគូបាយយើងមិនចេះអត់តត់សាំងរាំងសាំងរាំងសាំងរាំងពុក47បាទគិតសិនតែបើសិនជាអ្នកគេបន្លាយគណជាគូបាយគេនឹងព្រឹកលឿនណាហើយអ្នកដែលមានគូបាយព្រឹកលឿនណាស់ហើយសិនតែពួកអ្នកប្រាខ្ញុំលើកឧទាហរណ៍ស្គាល់អល់បនីស្ទីណាអូអត់ស្គាល់ទេមកមិនដល់អ្នកប្រាជ្ញខែគេអល់បនីស្ទីណាខាងតារាជាស្គាល់អ្នកថូម៉ាអេឌីសិនណាអ្នកបង្កើតគូនឹងប្រងគេបរាជ័យប្រហែលដល់បាទបាទប៉ុន្តែគាត់បង្កើតគណនីជាពុះបានគាត់មិនដឹង
ដែលសារតែពួកយើងមកសិក្សាកាយវិទ្យាបានមកស្ដាប់ខ្ញុំខ្ញុំថាលេតែមានអាការៈបកាយខ្ញុំដែរពេញចិត្តទេរវេអីអូខេខ្ញុំមិនថាគេទៀតទីឲ្យយើងហ៊ីតាលីស្ទិកមិនថាឥឡូវដល់ទឹកចេះបុកលេចេះឲ្យខ្លួនសិនគាត់មានអារីហ្វ្លិចប្រាក់អេកសាយមានដូចជាការធ្វើលំហាត់ទៅលើខួរក្បាលចឹងបើខួរក្បាលយើងអត់ដែរអានទៅហើយខួរក្បាលយើងអត់ដែរបានចិត្តខួរក្បាលយើងអត់ដែរបានរីហ្វ្លិចណាប៉ុតហ្មងប៉ុតណាគេនិយាយដល់ម៉ាត់អីមិនសូវចាំដូចថាស្ដាប់បញ្ចូលណាណាយអូខេមកបានចូលថ្ងៃនេះពីដល់ចិត្ត200ញ៉ាំណាហុក Facebook ចាំអានេះដៃហ្នឹង Live ក៏មានស្អីក៏មានណាណាស់ឯងមានខ្វាច់ដូចថា brand ខ្ញុំមកដល់ World Property អូខេចឹងសង្កត់ណាចូលស្ដាប់ហើយគឺយើងដឹងអូខេសុសសាយណាជាសាសនកុំនិយាយគេតាក់ទងជាមួយ political science អត់ intro ទេប៉ុន្តែវាពី introduction សេចក្តីណែនាំពីជាសាស្ត្រនយោបាយរបបនយោបាយសម័យនេះណានយោបាយសម័យមានបានដំណាក់តាំងពីគុំរៀននយោបាយមកដល់ដល់សេដ្ឋកិច្ច political science យើងនិយាយពីបំពពណ៌បំពពាយនយោបាយមួយនឹងមានអ្នកដឹកនាំបើការប្រើប្រាស់ក្នុងអ្នកដឹកនាំវាបាត់ទោះថាខ្ញុំចាំបាច់និយាយដល់ហ្នឹងគួរតែរៀនហើយក៏ត្រូវតែរៀនដែរអូខេតើតើជាមួយនេះគឺថាជាគុំឡងបាទតើតើជាមួយជាបាត់សុខស្មៃសិតតើពួកសិតតើមរិមួយចំនួនដែលខ្ញុំអង្គុយនេះហ្នឹងសិតតើជីពួកលើស្តុករូបតែខ្ញុំផងតើតើសិតតើជីពួកលើស្តុកនេះមានតែដាច់គុំឯតើអត់ទេអូខេតើអត់ជីអូខេអញ្ចឹងនិយាយថាជាបាត់ណាដល់ជាបាត់សុខស្មៃហើយណាក៏ដល់ថាពេលបែកបែកបានពីណាមកពីណាទៅដែរហើយតែតម្រូវពីណាគេដែរតើអត់បាទព្រោះ languages តើតើជាមួយភាសាអង់គ្លេសអូខេភាសាចុងក្រោយគឺយើងមាន ENG 101 ដល់ ENG 102អូខេអញ្ចឹងបើយើងសរុបទៅគឺយើងមាន8មុខដែលខ្ញុំបកទៅ slide ប្រងតិចនេះគឺ8មុខនេះគឺស្ថិតនៅក្នុង general subject អូខេអ្នករៀន train track អង់គ្លេសក៏គឺក៏អត់រៀន ENG 101ទេប៉ុន្តែក៏រៀន ENG 001 and ENG 002អញ្ចឹងស្របទៅមុខវិជ្ជា6ផ្សេងទៀតគឺដូចគ្នាគាត់តែភាសាអង់គ្លេសមកដោយសារតែកម្រិតភាសាអង់គ្លេសនឹងមានតែគេ measurement ទៅគឺមានលក្ខណៈផ្សេងទៀតខុសកម្រិតនេះជឿអាចនិយាយឡងគេបានអូខេហើយបាទពួក high track អ្នកដែលជ្រើសរើសយក international track គាត់អាចរៀននៅ ENG 101បានប្រសាទយើងឆ្លងកាត់ជាមួយនឹង CS អញ្ចឹងយើង train ខ្លួនឯងជាមួយនឹងអង់គ្លេសយើងឲ្យបានកម្រិតរបស់យើងមានអ្នកផ្សេងពីចាំអញ្ចឹងអូខេអញ្ចឹងយើងចាប់8មុខណាយើងចែកតាម college អ្នកដែលជ្រើសរើសយក college academic humanities អ្នករៀនភាសាអង់គ្លេសបញ្ញាបត្រភាសាអង់គ្លេសគាត់ថែមពីមុខវិជ្ជាខ្លួនឯងអានឹងគឺមុខវិជ្ជាប្រងទឹកបុក2ហ្នឹងហើយអ្នករៀនមុខវិជ្ជាអ្នករៀននៅកលិកភាសាអង់គ្លេសគឺ ENG 105និង ENG 106ប៉ិនកូអង់គ្លេសហើយនឹង literature អសសរភាសាអង់គ្លេសអូបាទយើងអង់គ្លេសណាអសសរពីហើយនេះខ្លះតែមើលរឿង Titanic Titanic ខ្មែរអាចពីទីទៅទីទៅទេអូខេអូយ៉ាតើមានទីណាគេនៅរៀនរយអូនជំនាញណាម៉ាយយើងគឺទុកទៀវម៉ាយមានទុកទៀវអង់គ្លេសមានរយអូនជំនាញឃើញទេអញ្ចឹងវាសិនតែជាសោះឯកការនិយាយតែហ្នឹងទៅហើយឆ្លោះបញ្ចាំងពីសង្គមដឹកពីមរតកអសាធិបាទពួកយើងជួយចិត្តនៅកូរ៉េអត់ប៉ែកូរ៉េណាដែរបាទអត់ចូលចិត្តទេតែចូលចិត្តតារាកូរ៉េអត់អត់ចូលចិត្តដែរចូលចិត្តរឿងថៃទេជាមើលរឿងថៃហ្នឹងសង្គមថៃមើលទៅមនុស្សស្អីខ្វះវិបលយីកយ៉ាងហ្នឹងចំណែកទៀតតែកុំគ្រេតាជាហ្នឹងមករត់អត់សុខសាន្តទីផ្ខថៃហ្នឹងអានេះគឺជាម៉ែ
Korean drama, society of Korean drama, you need to be money. But business, big status, big banana. Banana and crow, banana and meat. Okay, chip the sata, so I'm not going to be able to catch one chapter. Okay, you can choose it from the side. Okay, so now we have education. We have education. We have a lot of people. Okay, so we have a lot of people. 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 Mình chẳng hề nát psychology đang phi được nặng ca này ca lụt luôn để cao sức ca không liên quan với dân nông vây vấn đề dân hiến tư dân chăm chạm ba con na ý vấn nà đang thấy anh tên là psychology chẳng chìa. Ok, principle of education của ca này ca học rộng. Ok, college of law từ miền mục chiếm phí từ constitutional law high and human right and human justice. Ok, chắc có bảy mốc có bì mốc có bảy mốc có bì mốc có bảy mốc có bì mốc. College of Management, Accounting, Principal.